សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមចេញវីដេអូមួយឥឡូវនេះសម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តបាត់ដំបងមានដំណឹងល្អអាកាសល្អហើយក្រុមហ៊ុនកំពុងតែធ្វើការស្វែងរកដៃគូសហការជាមួយនឹងការបោះដុំលក់រាយទៅលើទីផ្សារសម្រាប់បងប្អូនដែលគាត់មានម៉ាតមានផ្សារទំនើបអីផ្សេងផ្សេងៗក្រុមតែលើដំណងភ្លាមវ៉ាវពិសេសខ្លាំងមែនតើសម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តបាត់ដំបងណាកុំភ័យផលិតផលយក្សាគឺជាប្រភេទផលិតផលនៅក្នុងស្រុកដែលមានស្តង់ដារខ្ពស់គុណភាពខ្ពស់ហើយអ្នកណាមិនល្បីផលិតផលយក្សាមានទីផ្សារស្រាប់ហើយសម្រាប់បងប្អូនដែលគាត់ចង់បោះដុំលក់រាយទៅលើទីផ្សារបងអាចធ្វើការតំណែងមួយខាងក្រុមហ៊ុនបានឥឡូវនេះបងបងមានដឹងទេថាផលិតផលយក្សាគឺគេទ្រំទលាយខ្លាំងមែនទែនសម្រាប់បងបងដែលគាត់ចង់ប្រើប្រាស់ជាមួយនឹងផលិតផលខាងយក្សាមុនមកបងបងមួយចំនួនអូយចង់ប្រើណាចង់ប្រើណាតែហ៊ានទិញខ្លាចតម្លៃថ្លៃបងបងកំភៃចាពេលដែលបងបងធ្វើការ chat សួរព័ត៌មានមួយខាងក្រុមហ៊ុនក្រុមហ៊ុននឹងមានតម្លៃ special ទៅកាន់បងបងដែលគាត់ចង់បោះដុំលក់រាយដាក់ចូលមកទៅលើផ្សារទំនើបអីផ្សេងផ្សេងហើយមួយទៀតបងបងកុំឲ្យពេកខាងថាអឺផលិតផលខាងក្រុមហ៊ុនយក្សាផលិតនៅណាណសងដែរនៅណាមានតែគុណភាពហើយនៅផលិតផលយក្សាគឺជាប្រភេទផលិតផលនៅខាងស្រុកខ្មែរហ្នឹងឯងបងហើយក្រុមហ៊ុនគឺយើងក៏មានការចុះបញ្ជីរួចរាល់ហើយដែរមួយទៀតគឺការពីគុណភាពហើយសម្រាប់បងបងដែលគាត់យកផលិតផលខាងក្រុមហ៊ុនយក្សាយកទៅលក់បន្តក៏បងបងដែលគាត់ចង់ចែកចាយបងអាចមើលនៅលើសបកដបបានព្រោះអីសបកដបរបស់ខាងក្រុមហ៊ុនយក្សាយើងមានការចុះបញ្ជីចុះបផលយើងមានក្បាលគោដែលបញ្ជាក់ថាជាប្រភេទផលិតផលហើយមួយទៀតបងបងអ្វីដែលកាន់តែពិសេសហើយយើងមាន QR code website របស់ខាងក្រុមហ៊ុនហើយនឹងក៏មានលេខទូរស័ព្ទអាសយដ្ឋានទីតាំងរបស់ខាងក្រុមហ៊ុនផងដែរបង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 ចង់បោះដុំលក់រាយទៅលើទីផ្សារដាក់ចូលមកផ្សារទំនើបផ្សេងៗអាចទាក់ទងមួយខាងក្រុមហ៊ុនបានអរគុណ។